កាលពីរសៀលថ្ងៃអង្គារទី21ខែកក្កដាឆ្នាំ2023សម្តេចមហាបរវត္ឋបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រហារិជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមតាកាហាស៊ីហ្វូមីអាគីប្រធានសមាគមជប៉ុនកម្ពុជានិងជាអតីតឯកអគ្គរដ្ឋទូតជប៉ុនប្រចាំប្រហារិជាណាចក្រកម្ពុជានឹងគណៈប្រតិភូចូលជួបសម្ដែងការគួរសមនៅវិមានសន្តិភាពនៅក្នុងជំននុស្សឯកឧត្តម តាកាហាស៊ីហ្វូមីអាគីបានថ្លែងអំណរគុណជាពុសសម្ដេចថពបដៃដែលបានឆ្លៀតពេលដកមកមីញ៉ិកអនុញ្ញាតឲ្យរូបលោកនិងគណៈប្រតិភូចូលជួបសម្ដែងការគួរសមព្រមទាំងបានគាំទ្រដល់ព្រឹត្តិការណ៍បាញ់កាំជ្រួចការីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2023កន្លងទៅក្រោមការរៀបចំឡើងដោយសមាគមជប៉ុនកម្ពុជាក្នុងឱកាសអបអរសាតោខូបលើកទី70នៃទំនាក់ទំនងការទូតកម្ពុជាជប៉ុន គ antum នេះសមាគមជប៉ុនកម្ពុជាបាននិងកំពុងជំរុញអ្នកវិនិយោគធនទូចនិងមជ្ឈមណ្ឌលរបស់ជប៉ុនមកធ្វើការវិនិយោគនៅកម្ពុជាលើវិស័យមួយចំនួនជាអាចការបោះស្មាតមីនកិមនីកម្មនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិទ្យាសាស្រ្តជੁੱលយិនយុននិងកិលាកនុវថាជាដើមលើកនេះសមាគមក៏ក្រុងនិងបការិយាល័យរបស់ខ្លួននៅកម្ពុជាសម្រាប់ស្របស្របស្រួលដល់ដំណើរការសហប្រតិបត្តិការរវាងធរៈកិច្ចជប៉ុននិងកម្ពុជានាពេលឆាប់ៗខាងមុខនេះ ជាការឆ្លៃតបសម្តេចធិបតីបានសម្តែងនូវការស្វាគមន៍ចំពោះឯកឧត្តមតាកាហាស៊ីហ្វូមីអគីក្នុងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជា ជាថ្មីម្ដងទៀតជាមួយគ្នានេះសម្ដេចឋបតីក៏បានអគុណដល់សមាគមជប៉ុនកម្ពុជាដែលបានសហការរៀបចំឲ្យមានព្រឹត្តិការណ៍បាញ់កម្ចួយអូអូសាបតូខូបតំណែងតំណងការទូតនៃប្រទេសទាំងពីរដោយរលូនព្រមទាំងបានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលត任តជួយគ្រប់គ្រងដល់ការអភិវឌ្ឍផ្នែកសង្គមសេដ្ឋកិច្ចរបស់កម្ពុជាទាំងក្នុងដំណាក់កាលនៃការស្វែងរកសន្តិភាពនិងការជំរុញការវិនិយោគ ក្នុងន័យនេះសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏បានសម្តែងនូវភាពរីករាយស្វាគមន៍និងគាំទ្រចំពោះការវិនិយោគបន្ថែមទៀតពីប្រទេសជប៉ុនមកកាន់កម្ពុជាព្រមទាំងបានជំរាបជូនគណៈប្រតិភពអំពីភាពតែកទៀងនៃច្បាប់វិនិយោគថ្មីនិងគោលនយោបាយលើកទឹកចិត្តសម្រាប់វិនិយោគិននិងធុរជនដែលធានាបាននូវភាពប្រកបដោយនិរន្តរភាពវិនិយោគប្រកបដោយភាពអនុគ្រោះនៅកម្ពុជា។ ឯកឧត្តមវងផាន៉ាត់ប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមគូចចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រសេះហនុបានដឹកចេញបើកវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តប្រសេះហនុអាណត្តិទី3ឆ្នាំ2023វេទិកាផ្សព្វផ្សាយខឺឡូនីបានធ្វើឡើងកាលពីព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023នៅវត្តព្រៃនុបស្រុកព្រៃនុបខេត្តប្រសេះហនុដោយមានការចូលរួមពីឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកអភិបាលរងខេត្ត លោកអភិបាលស្រុកលោកលោកស្រីជាមេឃុំសមាជិកសមាជិកាក្រុមប្រឹក្សាឃុំនិងប្រជាពលរដ្ឋផងដែរវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តប្រសេះហនុមុខអាណត្តិទី3ឆ្នាំ2023នៅស្រុកប្រៃនុបមានសំណួរនិងសំណូមពរស្រុកចំនួន18ក្នុងនោះប្រជាពលរដ្ឋបានលើកឡើងដោយផ្ទាល់ជាសំណួរនិងសំណូមពរចំនួន3នាក់និងលើកតាមរយៈសម្បទមានចំនួន15សបទនៅក្នុងឱកាសឯកឧត្តមគួរចម្រើន អភិបាលខេត្តប្រិសេះនោះបានធ្វើការឆ្លើយតបនិងសន្និមនពណ៍របស់ប្រជាពលរដ្ឋម្ដងមួយម្ដងមួយដើម្បីដោះស្រាយឲ្យមានតម្លាភាពកណ្ដីយភាពឆ្លើយតបទៅនឹងកង្វល់របស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានម្យ៉ាងទៀតវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុងព្រឹក្សាខេត្តមានគោលបំណងដើម្បីផ្សព្វផ្សាយអំពីទូនីតិភារកិច្ចរបស់ក្រុងព្រឹក្សាខេត្តនិងគណៈអភិបាលខេត្តព្រមទាំងលទ្ធផលដែលសម្រេចបានសំខាន់សំខាន់របស់រដ្ឋបាលខេត្តតាមរយៈ ការអនុវត្តនូវសកម្មភាពនានានឹងធ្វើការពិភាក្សាពីក្រឹត្យយុបល់ជាមួយបងប្អូនប្រជាពលរដ្ឋដើម្បីរកនូវបញ្ហាអតិភាពសំខាន់សំខាន់សម្រាប់យកទៅធ្វើការពិចារណាដោះស្រាយនិងអនុវត្តបន្តក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យកាន់តែល្អប្រសើរបន្ថែមទៀត ឯកឧត្តមអភិបាលខេត្តបាត់បេចាថាបច្ចុប្បន្នបញ្ហាគ្រោះថ្នាក់ចរាចរណ៍ជារឿងមួយសំខាន់ទាមទារឲ្យយើងត្រូវរួមគ្នាជួបរួមគ្រប់ច្បាប់ចរាចរណ៍ពាក់មួកសុវត្ថិភាពខ្សែក្រវ៉ាត់ចិដើមកត់ត្រឹមថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023នេះនៅខេត្តប្រទេសនុគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងចំនួន150ករណីបណ្ដាលឲ្យមនុស្សស្លាប់ចំនួន109នាក់ស្រី7នាក់ក្នុងនោះ ស្រុកប្រៃនុបមានគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងចំនួន56ករណីស្លាប់មនុស្សចំនួន52នាក់ស្រី5នាក់និងរបួសស្រាល32នាក់ស្រី7នាក់និងរបួសធ្ងន់24នាក់ស្រី7នាក់និងក្រុងព្រះសីហនុមានគ្រោះថ្នាក់ចរាចរណ៍ចំនួន71ករណីស្លាប់មនុស្សចំនួន40នាក់ស្រី6នាក់ ហើយថ្មីថ្មីនេះក្រសួងថ្នាក់ចរាចរណ៍បង្កល់ដោយសัตว์គោដោយឆ្លងផ្លោកបដាលអោយកម្មករចេញពីធ្វើការបុកជាមួយគោស្លាប់ចំនួន2នាក់ដោយក្នុងគណៈបញ្ជាការឯកភាពស្រុកនិងមេឃុំត្រូវបង្កានការយកចិត្តទុកដាក់ធ្វើការអប្រុសម្ចាស់សัตว์គោក្របីទាំងអស់ត្រូវមានការប្រុងប្រយ័ត្នមិនត្រូវប្រឡេកសัตว์របស់ខ្លួនដោយឆ្លងកាត់ផ្លោកដោយគ្មានម្ចាស់គ្រប់គ្រងនោះទេហើយការប្រឡេកសัตว์ចាល់បង្កជាក្រសួងដល់អ្នកធ្វើដំណើរនិងបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋាន ការប្រើប្រាស់គ្រឿងយានក៏ជាកង្វល់ប្រជាប្រជារបស់យើងទាំងអស់គ្នាត្រូវរួមគ្នាបង្ការទប់ស្កាត់និងកាត់បន្ថយការប្រើប្រាស់ការចុញដោយើងត្រូវធ្វើការទ្រុបផលិតលំនាក់បាក់បោយានយន្តគ្រប់ប្រភេទពិសេសរថយន្តធុនធំដើម្បីរកអาวុធជាតិពត៌និងគ្រឿងយានក្នុងនោះត្រូវធ្វើរដ្ឋបាលចំហនៅតាមចំណុចដែលមានការសង្ស័យជាប្រចាំ ឯកឧត្តមអភិបាលខេត្តបាត់ដតថារិទ្ធរដ្ឋអភិបាលអាណត្តិទី7នៃគោលនយោបាយបัญជកោដំណាក់កាលទី1បានដាក់ចេញលភេនកៈយុទ្ធសាស្ត្រចំនួន6មានដូចជាផ្លូវទឹកភ្លើងធនធានមនុស្សឌីជីថលនិងពង្រឹងវិស័យកសិកម្មដែលបានដាក់ឲ្យអនុវត្តនៅរេតនីខេត្តចំនួន19 donor ខេត្តប្រសេសនុមិនតាន់បានដាក់ជាខេត្តអតិភិបចូលក្នុងយុទ្ធសាស្ត្រទាំង6នេះទេរងចាំដំណាក់កាលទី2បន្តទៀតចំពោះបានបសស ជាអតិភិបរបស់រិរដ្ឋាភិบาลអាណត្តិ7សម្រាប់ឲ្យប្រជាពលរដ្ឋក្រីក្រកម្មកកកម្មការីធ្វើការតាមបੰដារោងចក្រសក្ត្រេសព្រូវៀមានអត្ថប្រយោជន៍ក្នុងការថែទាំសុខភាពឲ្យក្រុងពិគ្រសាគុំសង្កាត់របស់យើងត្រូវធ្វើជាគម្រូសម្រាប់ធ្វើការពញ្ញុលដល់ប្រជាពលរដ្ឋឲ្យចេះປາប្រាស់បានបអសសដែរជាបានមូនិធិសមត្ថសុខាភិบาลនៅតាមគុំសង្កាត់របស់ខ្លួន អៃដ ਾਮ នៅពេងចន្ទរាអភិបាលរងខេត្តកណ្ដាលបានលើកឡើងថាសិក្ខាសាលានៅពេលនេះគឺជាចំណុចជុំគ្នានៃវិមជ្ឈការនិងវិសហមជ្ឈការក្នុងគបំណងផ្ដោតឱកាសផ្សារភ្ជាប់ឲ្យការតែរលូនរវាងដំណើរការកសាងផែនការរបស់ឃុំស្រុកជាមួយផែនការរបស់មន្ទីរជំនាញ អង្គការមិនមែនរដ្ឋាភិបាលម្ចាស់ជំនួយដៃគូអភិវឌ្ឍប្រមទាំងសម្បអស់ជនទាំងអស់នៅតាមសហគមន៍ដើម្បីរួមគ្នាពិភាក្សានិងគាំទ្ររដ្ឋកម្ពុជាដើម្បីតម្រូវការជាស្ដែងសំដៅជួយអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែមានការរីកចម្រើនហើយរដ្ឋបាលខេត្តនឹងទទួលយកនូវរលសំណើនិងសំណុំពាក្យនានាដែលបានលើកឡើងដោយអាញាតធមមូលដ្ឋាននិងអ្នកប្រពន្ធ ដើម្បីយកមកអនុវត្តក្នុងផែនការឆ្នាំ2024ឲ្យស្របតាមគោលនយោបាយយុទ្ធសាស្ត្រថ្មីគឺយុទ្ធសាស្ត្របัญចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាឯកឧត្តមនៅពេងចន្ទរាបានលើកឡើងបែបនេះនៅក្នុងសិក្ខាសាលា សមហរណកម្មកម្មវិធីវិទ្យុយុគ3ឆ្នាំរំកិលនៅសាលាស្រុកគិញស្វាយកាលពីប្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023ដោយមានការចូលរួមពីមន្ត្រីពាក់ព័ន្ធអញ្ញត្តស្រុកខុំនិងអ្នកពាក់ព័ន្ធផងដែរឯកឧត្តមនៅពេងចន្ទរាបានជំរុញគ្រប់មន្ត្រីអង្គភាពជុំវិញខេត្តត្រូវត្រੂបពិនិត្យមឺនយន្តការក្នុងការធ្វើផែនការនិងការអនុវត្តគម្រោងឲ្យមានភាពរលូន ត្រូវពិនិត្យមើលប្រភពថាវិករបស់មន្ទីរអង្គភាពដើម្បីធ្វើការគាំទ្រគម្រោងរបស់សង្កាត់ដែលជាតម្រូវការនិងសំណពររបស់ប្រជាពលរដ្ឋទន្ទឹមនេះត្រូវយកចិត្តទុកដាក់ត្រួតពិនិត្យលឺលក្ខណៈបច្ចេកទេសរបស់គម្រោងនីមួយៗផងដែរអាយដំអភិបាលរងខេត្តបានបញ្ជាក់ថានៅពេលបញ្ចប់សិក្ខាសាលាមន្ទីរអង្គភាពជួយខេត្តតំណាងអង្ការសង្គមស៊ីវិលនិងសបរជននានាដែលបានចុះកិច្ចសន្យាជួយគាំទ្រត្រូវយកចិត្តទុកដាក់យកកិច្ចសន្យានេះ បញ្ចូលទៅក្នុងផែនការសកម្មភាពប្រចាំឆ្នាំ2024របស់ខ្លួននឹងខិតខំអនុវត្តឲ្យមានប្រសិទ្ធភាពរាល់គម្រោងដែលបានអនុវត្តត្រួតពិដាននិងទំនាក់ទំនងគ្នាទៅវិញទៅមករវាងអ្នកគ្រប់គ្រងនិងក្រុមប្រឹក្សាសង្កាត់បញ្ហាសំខាន់គឺជាពូកគម្រោងដែលគ្រប់ឃុំបានស្នើឡើងប្រសិនបាសិក្ខាសាលាថ្ងៃនេះមិនទាន់ទទួលបានការគ្រប់គ្រងនោះទេគឺត្រូវបន្តការសិក្សាឬសម្របសម្រួលគ្នាបន្ថែមទៀតដើម្បីទទួលបានការគ្រប់គ្រងនៅពេលក្រោយទៀត ជាលទ្ធផលឆ្លងតាមរយៈការចុះកិច្ចប្រอมព្រៀងបណ្ដាអាសនៈរាវិញឃុំស្រុកជាមួយមន្ត្រីជំនាញជ្វីខាត់អង្គការនានាគម្រងទទួលបានការគ្រប់គ្រងសម្រាប់ឃុំស្រុកចំនួន187គម្រងស្មើនឹង83%គម្រងទទួលបានការគ្រប់គ្រងសម្រាប់ស្រុកមាន4គម្រងស្មើនឹង15%បន្ទាប់ពីមានការចងល់បញ្ជាភ្ទាល់ពីអីដាមផានអូនប្រតិភូរិរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយក ໃນអគ្គនាយកដ្ឋានកបបនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023នេះលោកប៊ុនចំរ៉ាន់អគ្គនាយករងនៃអគ្គនាយកដ្ឋានកបបបានដឹកនាំកម្លាំងសហការជាមួយអាជ្ញាធរដណ្ដ័យធ្វើការកំទេចចាល់ទំនិញដែលជាសុទ្ធមន់ចំនួន8190គីឡូក្រាមក្រោយរកឃើញថាសុទ្ធមន់ទាំងអស់នោះពុំមានអនុលោមភាពត្រឹមត្រូវតាមបទបញ្ញត្តិ ពុំមានឯកសារបញ្ជាក់ពីគុណភាពត្រឹមត្រូវនិងពុំបានអនុវត្តលក្ខណ្ឌតម្រូវនៃម្ហូបអាហារភាពមិនអនុលោមទាំងអស់នេះគឺពិតជាធ្វើឲ្យមានហានិភ័យលើសុខភាពអ្នកប្រើប្រាស់និងប៉ះពាល់សុខភាពអ្នកបរិភោគយ៉ាងធ្ងន់ធ្ងរប្រសិនបើសុទ្ធទាំងអស់នេះរបូតទៅលើទីផ្សារជាមួយគ្នានេះអគ្គនាយកដ្ឋានកបបសូមសម្តងពរដល់ធរៈកិច្ចជននិងប្រតិបត្តិករអាជីវកម្មទាំង អស់អនុវត្តឲ្យបានត្រឹមត្រូវតាមនីតិវិធីនិងអនុលោមមកភាពតាមបទបញ្ញត្តិបច្ចេកទេសដែលមានចែងជាធរមានក្នុងព្រះរាជាណាចក្រកម្ពុជាផ្ទះប្រជាប្រដ្ឋមួយកន្លែងត្រូវបានអាគីភេឆាបឆេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង8:50នាទីព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023ស្ថិតនៅចំណុចផ្លូវទលេមួយគងក្រុងមួយភូមិគៀនឃ្លាំងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ ដោយទទួលបានប័ណ្ណបញ្ជីរបស់ឯកឧត្តមអដាមអាណ័យឯជួនណារិនអគ្គស្នងការរងនគរបាលនៃស្នងការនគរបាលរាជធានីភ្នំពេញលោកវរសេនីយ៍ឯកព្រំយ៉ននាយក្រ័យល័យនគរបាលបងការព្រොនុតអគីភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានដឹកនាំបិទផ្ទាល់ដល់កងកម្លាំងព្រොនុតអគីភ័យដែលប្រចាំការនៅគោដៅដើម្បីជួយអន្តរាគមន៍បាញ់តឹកពលុតឲ្យទាន់ពេលវេលាកុំឲ្យមានការឆាត់ឆេះបន្តដល់ផ្ទះប្រជាពលរដ្ឋដែលនៅក្បែរនោះ នៅក្នុងប្រតិបត្តិការខលូនីសកម្លាំងសមត្ថកិច្ចជំនាញបានប្រប្រាស់រយន្តពលតអាកាសភ័យចំនួន14គ្រឿងក្នុងនោះរួមមានរយន្តពលតអាកាសភ័យរបស់ការិយាល័យរាជធានីភ្នំពេញចំនួន7គ្រឿងប្រើប្រាស់ទឹកអស់7ឡានស្មាត់និង28ម៉ែត្រគូបរយន្តជំនួយមកពីទីក្រុងជ្រោយចង្វាចំនួន7គ្រឿងប្រើប្រាស់ទឹកអស់7ឡានស្មាត់និង28ម៉ែត្រគូប លុបរដ្ឋស្នេហៃអាយព្រំយ៉នបានបញ្ជាក់ថាចំពោះករណីគ្រោះអគីភ័យក្លឿនេះជាប្រភេទសំណង់ឈើលើថ្មក្រោមទំហំ8ម៉ែត្រគុណ10ម៉ែត្របានបណ្ដាលឲ្យឆេះខូចខាតផ្ទះមួយខ្នងទាំងស្រុងសម្ព្រះគ្រឿងអគីសនីសម្រាប់លូដូខូចខាតអស់ចំនួន95%ម៉ូតូចំនួន1គ្រឿងនិងពុំបណ្ដាលឲ្យឆេះរាយដាលដល់ផ្ទះអ្នកក្បែរខាងឡើយលុបរដ្ឋស្នេហៃអាយព្រំយ៉នបានបញ្ជាក់ជូនមន្ត thym ទៀតថាចំពោះករណីក្លឿនេះកំពុងសម្បត្តិការជម្រាញបានធ្វើការគ្រប់គ្រងបានទាំងស្រុង នៅវេលាម៉ោង9:50នាទីព្រឹកថ្ងៃទីខែឆ្នាំដដាលសូមជម្រាបថានៅក្នុងហេតុការណ៍នេះបានបណ្ដាលឲ្យអ្នកណាមានិះរងរបួសនោះឡើយរីឯមូលហេតុបណ្ដាលមកពីឆ្លងចរន្តអគ្គិសនី